នាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាក្រុងនឹងធ្វើការផ្លាស់ប្តូរសមាជិកគណៈរដ្ឋមន្ត្រីចំនួន4រូបនៅក្នុងជួរគណៈបកសម្ព័ន្ធប្រជាធិបតេយ្យសេរីLDPដែលកាន់អំណាចស្ទើរតែគ្រប់យុគសម័យក្រោយសង្គ្រាមរបស់ប្រទេសជប៉ុនដោយសារតែរឿងអាស្រូវមូលនិធិនយោបាយលោកនាយករដ្ឋមន្ត្រីរំពឹងនឹងធ្វើការរុះរើគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីរំពឹងនឹងធ្វើការរុះរើគណៈរដ្ឋមន្ត្រីនាថ្ងៃប្រហ័សទី 14 ខែធ្នូបន្ទាប់ពីសម័យប្រជុំសភាបិទបញ្ចប់នៅថ្ងៃពុធនេះគណៈសមាជិកទាំង 4 រូបនោះមានប្រធានគុតកាឡៃលោក Matsuno Hirokazu រដ្ឋមន្ត្រីសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មលោក Nishimura Yasutoshi រដ្ឋមន្ត្រីកិច្ចការផ្ទៃក្នុងនិងទំនាក់ទំនងលោក Soshiki Junji និងរដ្ឋមន្ត្រីកសិកម្មរុក្ខប្រមាញ់និងនេសាទ លោក Miyashita Ichiro ទំទឹមនោះសេចក្តីសម្រេចចិត្តរបស់លោកគីស៊ីដាក្នុងការដកអ្នកទាំង 4 ចេញពីតំណែងគឺជាការឆ្លើយតបទៅនឹងរឿងអាស្រូវពុករលួយលើលួយជាង 100 លានយេនស្មើនឹង 69,000 ដុល្លារដែលសុទ្ធសឹងតែជាប់ពាក់ព័ន្ធទៅនឹងបាក់ពួកដែលធ្លាប់ដឹកនាំដោយអតីតនាយករដ្ឋមន្ត្រី Shinzo Abe ស្របពេលជាមួយគ្នានេះដែរអ្នកដែលនឹងត្រូវឡើងស្នងតំណែងក្នុងចំណោមសមាជិកគណៈរដ្ឋមន្ត្រីទាំង 4 នេះគឺត្រូវបានជ្រើសរើសជាចម្បងចេញពីបុគ្គលដែលមិនធ្លាប់ស្ថិតក្រោមការដឹកនាំរបស់លោក Abe ឡើយប៉ុន្តែត្រូវមានបទពិសោធន៍ធ្វើជារដ្ឋមន្ត្រីពីមុនមកគណៈរដ្ឋមន្ត្រីចំនួន 5 រូបផ្សេងទៀតដែលជាបាក់ពួករបស់លោកអាបេក៏ទំនងជាត្រូវផ្លាស់ប្តូរផងដែរគួរបញ្ជាក់ថារឿងអាស្រូវពុករលួយផ្នែកហិរញ្ញវត្ថុនេះកើតមានឡើងស្របពេលដែលជប៉ុនត្រៀមនឹងរៀបចំកិច្ចប្រជុំកម្ពុជាពិសេសជាមួយសមាជិកអាស៊ានរយៈពេល 3 ថ្ងៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ខែធ្នូក្នុងទីក្រុងតូក្យូគណៈបក LDP ក៏នឹងត្រូវរៀបចំការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីនៅខែកញ្ញានិងការបោះឆ្នោតសកលនៅខែតុលាឆ្នាំ 2025